សូមស្ដីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ភីថ្មីណាបាត់នៅក្នុងភីនេះយើងឃើញតែលោកពូចាន់កំពុងតែដំរងកំពឹសស្នេបរបស់គាត់ទៅកាន់ទីតាំងរបស់ក្រុមហាយ៉ាហើយចំណែកឯលោកពូអន្ទារគាត់បានសុកចិត្តឲ្យនៅពួកខ្មៅក្របា២ទៅកាន់បរោះស្អប់មាននោះទេ ពីឆ្នេះហើយគាត់ក៏បានរៀបចំអាវុធរបស់គាត់ត្រៀមប្រយុទ្ធទៅហើយស្រាប់តែមានក្រុមកំភ្លើង Snip មួយបាន Snip ចេញមកពីទិសផ្សេងក៏ធ្វើឲ្យអាវុធរបស់គាត់បានបាក់ហើយព្រមទាំង Snip ត្រូវជើងគាត់មួយគ្រាប់ទៀតធ្វើឲ្យគាត់ដួលផងដែរហើយនោះគឺជា Sniper មកពីក្រុមហាយ៉ាក៏ធ្វើឲ្យអ្នករស់គ្នាគឺភ័យបារមិនទេតើមិននឹកស្មានថាហាយ៉ាក៏មាន Sniper ម្នាក់មកជាមួយផងដែរនៅពេលនោះលោកពូច័ន្ទក៏បានបងវាយក្រុមកំភ្លើងរបស់គាត់ទៅកាន់ទីតាំង Sniper របស់ក្រុមហាយ៉ាប៉ុន្តែគាត់មិនទាន់បានចាប់ទីតាំងជិ អឺចារ៉ុនក៏បានយកអាវុធរបស់គាត់ចាក់ទៅលើដីមួយដំណងដែលនិយាយថាតើពួកឯងចង់បានពោះខ្មាក់កបាពីរឬក៏ចង់បានជីវិតលូហ្វុងខឹងរៀបរងក្នុងវាយទៅឲ្យបន្តែត្រូវមកក្រុមកៅគាត់ជាប់ដោយនិយាយថាសមត្ថភាពរបស់ពួកយើងជាមួយពួកគេគឺនៅឆ្ងាយគ្នាណាស់មិនអាចឈ្នះពួកគេបាននោះទេលូហ្វុងគឺខឹងមិនទេនៅពេលដែលឃើញ លុពូនដេបាក់ជើងមួយ cm ដូចជាទិដ្ឋភាពដែលត្រូវចាងកើត្រូវដាច់តែមួយ cm ដែរក៏ធ្វើឲ្យគេមានអារម្មណ៍អលអណាស់ទេស្របពេលនោះផងដែរក៏មាន sniper បានបាញ់ snap មកកាន់លុពូននាមក្របទៀតប៉ុន្តែត្រូវលូហ្វងចេញតែគាត់តន់ហើយជាសំណាងល្អណាស់លុពូច័ន្ទក៏បានចាប់ទីតាំងរបស់ពួកគេបាននៅពេលនោះលុពូច័ន្ទក៏បានដាក់មួយគ្រាប់ទៅកាន់ sniper របស់ក្រុមហាយ៉ាក៏ធ្វើឲ្យគេត្រូវដាច់មួយ cm ផងដែរ លោកផងដែរឃើញដូច្នេះគឺក៏បាននិយាយថាអ្នករបស់គ្នាគំភ្លេចអស្ចារថាក្រុមរបស់ខ្ញុំក៏មាន sniper ដែរឆ្នាំអ្នកផងដែរក៏ធ្វើបរិសុទ្ធមាសជាមួយនឹងក្រុមហាយ៉ាគឺខកមិនទៅ លោកតាឡាដោយលឺដូចនេះគាត់ក៏បានដ ᅡ ទៅចាត់លូហ្វុងដោយនិយាយថាឯងកុំក្អែងក្អាងໄປអស្ចារអក្មេងទៅពេលនោះគាត់ក៏បានដាក់លូហ្វុងមួយដៃប៉ាងទៅកប់ក្នុងជីចាំងតែម្ដងកម្លាំងរបស់គាត់គឺមិនធំណាស់ទេហើយនឹងគឺគាត់ប្រើតែបន្តិចតែប៉ុណ្ណោះមានក្រុមកោដោយគ្នាឈ្នះបំរងនឹងចូលទៅជួយទៅឲ្យប៉ុន្តែតៃចារ៉ុនមកគាត់ជួបចារ៉ុនក៏បានកាប់គាត់បើក្បတ်លូមួយក្រុមកោក៏បានរងជួបប៉ុន្តែក៏មើលដៃរបស់គាត់គឺឡើងញ័រតែម្ដងដោយសារតែកម្លាំងរបស់ចារ៉ុន របឿនយ៉ាងលឿនបន្តែសម្រាប់របឿនរបស់គេនៅក្នុងប្តីរបស់លោកតាឡាវគឺមិនលឿននោះទេក៏ត្រូវលោកតាឡាវដាក់គេត្រឹមមួយជើងកប់ទៅនឹងគម្ចាំងហើយគាត់ក៏បានតាមមួយចង្គង់ទៀតផងដែរស្ថានភាពដល់ច្របោកច្របល់មេគំការក៏បានបើកការខលទិមទៅកាន់អ្នករាល់គ្នាដែលគាត់និយាយថាគាត់មានគម្រងមួយបន្តែมันដឹងជាគម្រងអ្វីនោះទេលោកតាឡាវក៏សួរទៅកាន់លូហ្វងថាយ៉ាងម៉េចត្រូវបំណាច់ច្បាស់នៅលូហ្វងក៏តបទៅវិញថាសូមឲ្យលោកតាឡាវលើកលែងនូវអាយុជីវិតរបស់ក្រុមពូនរីាផងដោយលូហ្វងនិយាយផងគេដាល់ទៅចិត្តអ្នកប្រតយរបស់លោកតាឡាវផងលោកតាឡាវក៏សួរទៅកាន់លូហ្វងថាថាឯងមានអ្វីជាសម្អាង លោកព័ន្ធក៏តបទៅវិញថាខ្ញុំសំអាងខ្ញុំបានជួយអាយុជីវិតរបស់អ្នកប្រតតូចរបស់លោកតានៅពេលនោះលោកពូច័ន្ទក៏បានធ្វើការស្នេបមកកាន់អ្នកប្រតតូចឲ្យចាររននឹងលោកតាឡាវក៏បានព្យាយាមទៅជួយផងដែរប៉ុន្តែជួយមិនទាន់ទេអ្នកដែលជួយនោះ គឺជា loop fund របស់យើងនឹងឯងក៏ធ្វើឲ្យក្រមអញ្ញុរន្ទះគឺសប្បាយចិត្តមែនតើតាមតែគម្រោងការរបស់គេបានសម្រាប់ loop fund ក៏បាននិយាយទៀតថាបើសិនជាភ្នែកតាមកលึกលែងនៅអាយុជីវិតរបស់ក្រមពូនរៀននោះទេគេមិនប្រកាសជាអាចជួយអាយុជីវិតរបស់អ្នកប្រទូចរបស់ភ្នែកតាលึกក្រោយបានទៀតនោះទេហើយចំណាយអ្នកប្រទូចនៅនេះវិញគឺហូរញើសតែម្ដងគេភ័យខ្លាចមែនតើចាស់រត់នៅលើ loop fund និយាយបែបហ្នឹងគេខំមែនតើគេក៏បានធ្វើការវិប្រហាត់ការ loop fund ដោយនិយាយថាអាចចម្រៃយកឲ្យឯកឹកតាយើងខ្លាច snapher តែអ្នកប្រោះតូចគឺប្រកបណាស់มันអាចគេផុតពី Snapper អ្នកនោះបាននោះទេគេគឺជាមនុស្សធម្មតាឡើយដូច្នេះសបត្តភាពរបស់អ្នកប្រោះជាចំបងពួកយើងគួរតែទៅហើយហើយលោកតាឡាវក៏ដើរទៅនិយាយជាមួយនឹងអ្នកប្រោះតូចក៏ថាអ្នកប្រោះមកទីនេះគឺដើម្បីធ្វើការពខាត់ដូច្នេះអ្នកប្រោះគួរតែសម្រាប់ satisfy ដោយខ្លួនឯងដើម្បីធ្វើការពខាត់អ្នកប្រោះតូចក៏ធ្វើជាផ្នែកឆ្លើចឹងហើយដើរចេញទៅវិញដល់និយាយថាអញ្ចឹងក៏បានដល់ពេលនោះពួកគេក៏បានចាក់ចេញទៅ ចំណែកលោកពូរបស់ហូប៉ៃវិញក៏បាននិយាយទៅតាមលូហ្វុងទាំងខាងថាលូហ្វុងចាប់ទុកតែឯងសម្ណាល្អទៅចុះចំណែកលូហ្វុងក៏មើលទៅតាមលោកពូរបស់ហូប៉ៃទាំងកៅផ្នែកពិឃាតផងដែរនៅពេលដែលពួកគេចាក់ចាញ់បត្តិទៅអ្នកប្រតយក៏រៀងខាងបន្តិចដែរអ្នកប្រតយក៏បានហៅលោកតាឡាវមកសួរថាតាមសមត្ថភាពលោកតាអាចរួយបានជិះដោះលែងពួកគេលោកតាឡាវក៏តបទៅវិញថាគាត់ធ្វើនេះគឺដើម្បីតែសវត្ថិភាពរបស់អ្នកប្រតតែប្រងសូមឲ្យអ្នកប្រងយល់ផងនៅពេលនោះលោកតាឡាវក៏បាន image សារៈសំខាន់ក៏មកសំខាន់ដល់អ្នកប្រតោចផងដែរបើសិនជាអ្នកប្រតោចមានរឿងអ្វីពួកឯងគឺមិនអាចរួចខ្លួនជាដាច់ខាតដូចនេះពួកឯងត្រូវតែការពារអ្នកប្រតោចឲ្យបានល្អរួចគាត់ក៏បានដល់ជាទៅផានយ៉ាក៏បាននិយាយជាមួយគ្នាគ្នាគេថាគេមិននឹកស្មានសោះថាក្រុមញូរុនទៀសនៅពេលនេះបែរជាឫកចម្រើនដល់ឋានៈនឹងពួកគេសិតតែឈានដល់កម្រិតអ្នកប្រយុទ្ធកម្ពុលទៅហើយពួករបស់ហូប៉ៃក៏បានបន្តតាមទៅថាត្រូវហើយជាពិសេសគឺជាលូហ្វុងខ្ញុំលើកលោកតាឡើងនិយាយថាគេឈាន ដើម្បីឆ្នះការតតាំងជាមួយពួកគៀនថ្ងៃក្រោយពួកយើងពិតជាពិបាកបើសិនជាមិនមានអ្នកខាងដូចជាលោកតាឡាវនិងចារ៉ុនចាំជួយសរុបសេចក្តីមកទាំងលោកតាឡាវទាំងចារ៉ុនទាំងក្រុមហាយាគឺមិនដឹងពីសមត្ថភាពរបស់លូហ្វុងច្បាស់លាស់នោះទេដែលលូហ្វុងមានកម្រិតអ្នកប្រយុទ្ធកម្ពូលថ្នាក់កណ្ដាលជាមួយនឹងធម្មពលសូម៉ាស្តឺគឺមានតែក្រុមញូរ៉ុនតេតែប៉ុណ្ណោះទៅដើរដឹងដែលលូហ្វុងគឺជាមនុស្សដែលខ្លាំងបំផុតនៅក្នុងក្រុមក្រុមញូរ៉ុនតេឥឡូវនេះយើងក្រឡេកមកមើលក្រុមញូរ៉ុនតេ ពូនឌីយ៉ាណែវិញដែលកំពុងតែធ្វើការព្យាបាលឱ្យពូនឌីយ៉ាហើយចំណែកលោកពូច័ន្ទកំពុងតែស្កូបមើលទៅកាន់ក្រមហាយ៉ាថាពួកគេនឹងទៅកាន់ទីតាំងណានៅពេលនោះផងដែរលោកមេក្រមកៅក៏បាននិយាយថាសម្ណាងល្អហើយលើកនេះដែលពួកយើងអាចកិច្ចផត់ពីពួកគេប្រសិនថ្ងៃក្រោយពួកយើងជួបគេទៀតប្រកាសជាសម្ណាងល្អដោយថ្ងៃនោះនោះទេនៅពេលនោះលោកហ្វុងក៏បានដើរមកនិយាយជាមួយនឹងលោកពូច័ន្ទនឹងមេក្រមកៅថាអ្នករាល់គ្នាគួរតែទៅវិញជាមួយនឹងក្រមពូនឌីយ៉ាទៅហើយទុកឱ្យគេនឹងម្នាក់ឯង បើសិនជាមានអាកាសល្អខ្ញុំនឹងលួយកម្ចាត់គេម្ដងម្នាក់ម្ដងម្នាក់ហើយទោះបីជាខ្ញុំមិនអាចឈ្នះពួកគេក៏ខ្ញុំអាចមានផ្លូវក្រោយដើម្បីកិច្ចខ្លួនផងដែរនៅពេលនោះលោកពូច័ន្ទក៏ចង់ទៅជាមួយប៉ុន្តែលោកវងមិនអ້ອຍទៅទេដោយសន្ថាគេទៅម្នាក់ឯងងាយស្រួលចាញ់និងងាយស្រួលចូលដើម្បីងាយស្រួលហម្ការយកការផងដែរប៉ុន្តែលោកពូច័ន្ទគឺនៅតែមិនព្រមក៏បន្តទុកចិត្តចឹងហ្នឹងណាលោកមិនក្រុមការក៏តបទៅកាន់លោកពូច័ន្ទថាយើងគូតទៅទុកចិត្តលោកវងហើយលោកវងដល់ពេលនេះឈានដល់កម្រិតវិជ្ជាក រួមជាមួយនឹងថាពូសូ ماس ទ័ររបស់គេទៀតខ្ញុំជឿថាលូ្វងប្រកាសអាចយករួចខ្លួនបានហើយសេចក្ដីរឿងក៏កាត់ឲ្យយើងឃើញថាលូ្វងគឺផ្លាស់ពីកន្លែងមួយទៅកន្លែងមួយពីអាគារមួយទៅអាគារមួយគឺដូចជា Spider-Man អញ្ចឹងមួយសន្ទុះក្រោយមកលូ្វងក៏បានមកដល់ចិត្តទីតាំងរបស់ក្រុមហាយ៉ាបោះជំរំលូ្វងក៏បានយកកាយចិត្តរបស់គេដើម្បីឆ្លោះមើលទៅកាន់ក្រុមហាយ៉ាប៉ុន្តែនៅពេលនោះលូតាឡាវក៏ឆ្លោះកាយចិត្តរបស់គាត់មកកាន់ទីតាំងរបស់លូ្វងផងដែរធ្វើឲ្យលូ្វងគឺ រីអែលលូហ្វុងក៏បន្តការលួចមើលរបស់គេទៀតនៅពេលនោះលោកតាឡាវក៏ចោលកៅភ្នែកពិឃាតមកកាន់ទីតាំងរបស់លូហ្វុងធ្វើឲ្យលូហ្វុងភ័យមែនទែនសើតាប់ប៉ៃដូងរត់ចេញកៅទៅហើយតែសាលោកតាឡាវក៏មានអារម្មណ៍ថាមានគេលួចមើលអញ្ចឹងណាឥឡូវនេះយើងមកមើលបរិបិដិនេះដែលមកពីក្រុមហាយ៉ាបរិបិដិម្នាក់បាននិយាយដើមដល់ប្រុសសក់មាសថាគាត់តើអស់ចាស់ហើយមិនទេដែលមានអពុកចំណេញមានដែលអាចឲ្យអ្នកខ្លាំងពីអ្នកមការពីគេទាំងយប់ទាំងថ្ងៃរួមជាមួយនឹងក្រុមហា ដល់បបួលពួកគេទៅខាងក្រៅដើម្បីការពារអ្នកប្រតូចឥឡូវនេះយើងមកមើលលូហ្វុងឯទៅវិញគេបានត្រឹមតែព្យាយាមតាមដាននិងសង្កេតមើលពីចម្ងាយតែប៉ុណ្ណោះគេតែងតែសង្កេតមើលនៅដំណើររបស់ក្រុមអាយ៉ាដើម្បីរកအခါល្អសម្លេះពួកគេម្ដងម្នាក់ម្ដងម្នាក់លូហ្វុងតាមដានពីមួយថ្ងៃទៅមួយថ្ងៃ លូ្វ្វងតាមដានផងពខាត់ក្បាច់គូនផងມັນយូរមិនមែនរយៈពេល10ថ្ងៃក៏បានកន្លងផុតទៅលូ្វ្វងគេបានប្រាប់ខ្លួនឯងថាបើសិនជាចាំទៀតគឺមិនអាចនោះទេ10ថ្ងៃគឺបានកន្លងផុតបាត់ទៅហើយនៅពេលនោះលូ្វ្វងក៏សម្រេចចិត្តចូលទៅកាន់ទីតាំងធំរបស់គេតែម្ដងលូ្វ្វងក៏បានលួចចូលទៅក្នុងមន្ទីរពេទ្យដែលជាកន្លែងបោះជំរុំធំរបស់ក្រុមហាយ៉ានៅពេលលូ្វ្វងចូលទៅដល់ក៏បានជួបជាមួយសត្វចម្លែកមួយក្បាលសត្វចម្លែកនេះក៏បានក្រហមដើម្បីគំរាមទៅកាន់លូ្វ្វងប៉ុន្តែគេក្រហមមិនទាន់ចាប់ផងក៏បាត់លូ្វ្វងបន្ទាប់ពីសម្រាប់សត្វចម្លែកមួយក្បាលហើយគេក៏បន្តដំណើរទៅមុខទៀតនៅពេលនោះគេក៏លើសម្ល័យមនុស្សពីអ្នកនាយគ្នានេះហើយនោះគឺជាសមាជិកម តែសមាជិកម្នាក់នោះសួរទៅតាមពួររបស់ហូប៉ៃតាតើលោកធួរយ៉ាងម៉េចទើបអាចសងសឹកជាមួយលូហ្វុងបានដោយសារតែលូហ្វុងពេលនេះគឺខ្លាំងជាងលោកទៅហើយពួររបស់ហូប៉ៃក៏តបទៅវិញថាយើងមិនអាចឈ្នះលូហ្វុងបានមិនប៉ុន្តែគឺយើងអាចកម្ចាត់គ្រូសាស្ត្ររបស់លូហ្វុងបានបរិភោគម្នាក់នេះក៏សួរទៅតាមពួររបស់ហូប៉ៃតាថាតើឯងធួរយ៉ាងម៉េចទើបអាចកម្ចាត់ក្រុមគ្រូសាស្ត្ររបស់លូហ្វុងបានដោយសារតែពួកគេទទួលបានការការពារពីសាលារៀនជីអេអានដល់តែឯងនៅ យើងបានបញ្ជូននៅបារះពូក្មៅទៅសើបអង្កេតរួចហើយដែលប៉ាររបស់លូហ្វុងតែងតែ chainId ខាងក្រៅជួបជាមួយមត់ភ័ក្រចំណែកម្ដាយរបស់គេតែងតែទៅផ្សារដូច្នោះបារះពូក្មៅប្រកាសជារយអាកាសល្អមួយដើម្បីកម្ចាត់ពួកគេជាមិនខានហើយចំណែកឯក្រុមប្រឹក្សារបស់ចាងកើឯណោះវិញក៏យើងកម្ចាត់គេឆាប់ឆាប់ផងដែរចំណែកលូហ្វុងដែលលូបែបនេះគឺគេខឹងខ្លាំងមែនទែននៅពេលនោះ tham ពូវិញ្ញាណរបស់គេក៏ធ្វើឲ្យចង្គៀងអំពូលខាងលើធ្លាក់មកប្រាវតែម្ដងក៏ធ្វើឲ្យពូរបស់ហូប៉ាយនៅបារះអ្នកទៀតមានការភ្ញាក់ផ្អើល នៅពេលនោះពូគេក៏ដាស់សិលសិលមកចិត្តមាត់ទ្វាលូហ្វុងក៏បានធាក់ទ្វាមួយជើងប៉ាងតែម្ដងហើយក៏បានថែមមួយជើងទៀតទៀតទៅចំពូរបស់ហូបប៉ៃទៀតទៅក្រោយចំណែកអបអរម្នាក់ទៀតក៏បានកាន់គំលឺស្នេបរបស់គេធ្វើការបាញ់មកកាន់លូហ្វុងប៉ុន្តែគេបាញ់លូហ្វុងមិនត្រូវនោះទេដោយសារលម្ឿនរបស់លូហ្វុងគឺលឿនជាងគ្រប់គំលឺនោះទៀតលូហ្វុងក៏បានចាប់គេត្រូវពីដៅបន្តមកក៏បានថែមគេមួយដៃចំកញ្ចឹងកធ្វើឲ្យគេដេកស្អាតតែម្ដងនៅពេលនោះពូរបស់ហូបប៉ៃក៏បានយកដៅរបស់គេធ្វើការវាប្រហារទៅកាន់លូហ្វុងនៅពេលដែលអ្នកទាំងពីរចាប់ដាល់ទល់មុខគ្នា លូហ្វុងរៀបនឹងប្រាណនូវធម៌ពលវិញ្ញាណដើម្បីបញ្ជូននៅអវតរហោះទាំង9របស់គេទៅហើយប៉ុន្តែត្រូវពូរបស់ហូប៉ៃធាក់មួយជើងទៀតតកប់នឹងដីជាងលូហ្វុងនៅបវិញក៏បានធ្វើការវិប្រហាបន្តទៀតពូរបស់ហូប៉ៃធ្វើការវិប្រហាទៅកាន់លូហ្វុងរហូតដល់ដៅរបស់លូហ្វុងធៀបចេញពីដីនៅពេលនោះពូរបស់ហូប៉ៃមិនប្រយ័ត្នលូហ្វុងក៏បានប្រាណនូវធម៌ពលវិញ្ញាណរបស់គេចាប់ទៀងដៅរបស់គេមកវិញក៏បានចាប់ចំពូហូប៉ៃមួយដាវដូចគេក៏យកដាវរបស់គេទៅជួងកาะនឹងចាប់ដាវរបស់ពូហូប៉ៃជាប់ដល់នាយ័យថាបើមិនជាឯហៀនបះពាល់គ្រួសាររបស់យើងយើងនឹងមិនលើកលែងអាចជាដាច់ខាតរីឯបរិបទនេះនៅពេលដែលឃើញលូហ្វុងមិន ការខលទៅកាន់ពូរបស់ហូប៉ៃហើយពូរបស់ហូប៉ៃក៏បាននិយាយថានេះគឺជាបាររស់ពូខ្មៅខលមកកាន់គាត់បើមិនជាគាត់មិនលើកនោះទេគ្រូសាររបស់ឯងប្រកាសជាមានគ្រូធ្នាក់ជាមិនខានលូហ្វុងក៏ជឿក៏បានឲ្យពូរបស់ហូប៉ៃលើកទូររស័ព្ទរបស់បាររស់ពូខ្មៅនៅពេលនោះពូរបស់ហូប៉ៃធ្វើជាឈឺឲ្យលុតជង្គង់តាមពិតគាត់ក៏បានលួចទៅកាន់ដៅរបស់គាត់ហើយក៏បានធ្វើការធ្វើបហាមកកាន់លូហ្វុងចំណាយភាពនេះក៏មកដល់ទីបញ្ចប់បាយបាយ